អង្គុយចុះអង្គជំរះប្រកាសបន្តកិច្ចដំណើរការនីតិវិធីសំណាកាហើយមុននឹងផ្ដល់ព្រឹត្តិការណ៍ជូនទៅខាងដំណើរសារប្រញ្ញាអន្តរជាតិស៊ូនីដល់សាក់សីហើយមន្ត្រីរដ្ឋបាលរាការដកហូតនៅដុំរូបថតពីសាក់សីវិញហើយមករដ្ឋាភិបាលទុកសិនទៅហើយអង្គជំរះសូមជម្រាបសាក់សីថាប៉ះសិនបើសាក់សីត្រូវការគ្រប់គ្រងនៅចម្លើយតបរបស់លោកករណីណាមួយចាំបាច់គឺបំផុតគឺលោកអាចនឹងស្នើសុំដើម្បីយកទៅធ្វើជាតំអាងមូលដ្ឋានក្នុងការចងអល់បង្ហាញហើយយើងនឹងបំពេញកិច្ចនីតិវិធីបន្តទៅមុខទៀតលើបញ្ហាចំពោះបញ្ហាឯកសារណាដែលពាក់ព័ន្ធនឹងការគ្រប់គ្រងនិងចម្លើយតបរបស់លោកចំពោះសំណួរបាទតតនេះផ្ដល់លើការជូនទៅក្រុមដំណាក់ថាវិញ្ញាហើយថាវិញ្ញាអន្តរជាតិតាំងសម្រួលនេះដល់ចំពោះសាក់សីសូមអញ្ជើញThank you Mr. President សូមថ្លែងអរគុណលោកប្រធានលោកសាក់សីលោកបាននិយាយមិញពាក់ព័ន្ធទៅនឹងរូបថតពាក់ព័ន្ធទៅនឹងដំណើររបស់លោកទៅកាន់ភូមិភាគនៅក្នុងសម័យកម្ពុជាប្រជាធិបតេយ្យតើលោកអាចប្រាប់បានទេលោកបាននិយាយអំពីលោកប៉ុលពតនិងសុនសេនតើតើលោកមានបានទៅជាមួយនឹងថ្នាក់ដឹកនាំណាផ្សេងទៀតទេទៅកាន់ភូមិភាគនោះបាទលោករាជអញ្ញាការទៅនេះគឺទី1អំពលពតទី2តមុកទី3អៀងសេរីទី4សុនសេនទី5នួនជាដូចខ្ញុំបាទទៅទស្សនកិច្ចឬក៏ថតដាក់ប្រតិភូមកលើកទនុកជីកបលាយបាទដូចជានៅទនុក6មករាទនុក30កញ្ញាអាងទឹកពេញពួយអាងទឹកពេញថ្មមានតំបន់ជាច្រើនទៀតដែលខ្ញុំព័ត៌មានរបស់បាទលោករាជញ៉ាសំណួរតើលោកចាំបានទេតើតើមានទីតាំងណាខ្លះដែលលោកបានធ្វើដំណើរជាមួយនឹងលោកនួនជានោះលោករាជញ៉ាខ្ញុំបានធ្វើដំណើរទៅតាមគាត់ពីរដងបានទៅខាងយើងភូមិភាគបស្ចិមនិងភូមិភាគបាយ័កបាទតើមើលសកម្មភាពលើកទ្រុបជីកបលាយនៅតំបន់នោះWhat do you remember the specific dam work sites you visited with Nunchea in the northwest អ្វីខ្លះបាទឈ្មោះអ្វីខ្លះនៅការដ្ឋានណាខ្លះនៅពេលដែលយើងលោកធ្វើដំណើរជាមួយនឹងលោកនុនជាទៅនោះបាទការធ្វើដំណើរទៅអាងកពីពួយបាទអាងកពីពួយបាទអាងកពីពួយនៅខេត្តបាត់ដំបងមានតំបន់មួយទៀតនៅយើងម្ដងជឿថាខេត្តតំបន់31ម្ដងយើងភ្នំគុកបាទភ្នំគុកខេត្តកំពង់ឆ្នាំងMr. Kope asked you yesterday if you had photographs of Kope ban su lo ka bim sa mynh pya pon tu mu nang lok ruh nyum ai lok ban thot rup lok nuon chea te kan tambon phum phiek te kan phum phiek no ta pat prakat dai re te neu mien dai re te rup thot no ba rup thot khom ba neu ban yo mau ba neu sim riep no ba Do you have any approximation of how many photographs of Nunchea you might have? ស្មានថាតើមានរូបថតដែលលោកថតនុនជានឹងមានចំនួនប៉ុន្មានបាទស្មានមើលមានប្រហែលជាប៉ុន្មានលោករាជញ្ញាខ្ញុំពលនេះមិនបានវាច្រើនដែរបាទច្រើនគឺទៅទីការប្រជុំតូចធំគណៈបព្វភូជាទីប្រជុំគណៈភូមិភាគណតំបន់ដូចជាអញ្ជើញតាមតំបន់នានាមកប្រជុំភ្នំពេញគឺមានបាទមានជាច្រើនប្រហែលជាទួងមិនក្រោម3 400ស្លឹកទេបងបើឥឡូវវាវាខើបាត់បងជីច្រើនយីមិនឃើញឃើញតិចបាទតិចម
Were there any occasions on which Khieu Samphan was in the group of leaders that you traveled with to the provinces? That Khieu Samphan was in the group of leaders that you traveled with to the provinces? បាទលោករិញ្ញាបើតាកតងនឹងអ៊ំឃីនសុផនខ្ញុំនិយាយចំពោះលោកធានតាកាំងនេះខ្ញុំឃើញកម្រគាត់ទៅទៅក្រៅកម្របាទកម្រឃើញសម័យនោះប្រជុំតូចធំអីខ្ញុំកម្រឃើញគាត់បាទកម្រឃើញគាត់និយាយត្រង់តែម្ដងគឺកម្រឃើញតែម្ដងបាទព្រោះបិទថាគាត់នៅជាដឹកនាំគណៈប្រធានរដ្ឋមែនក៏ប៉ុន្តែតបកិច្ចមួយចំនួនខ្ញុំដែលដឹងផ្ទាល់និយាយមុខតាកាថាអង្គការមិនស្អើគាត់ដឹងដែរបាទជាពិសេសដឹងខ្លាំងគឺមានតែមួយទី1អំទី1ពលពតអំទី2ទួនជីអំទី3សុនសេនអ៊ីសរីអញ្ចឹងមកបាទអង្គគីសុផនខ្ញុំនិយាយថ្ងៃនេះមុខតាកាអន្តរជាតិខ្ញុំកម្រឃើញគាត់បាទពីការងារភាគច្រើនគាត់មិនស្អើទៅក្រៅដូចជាគេមិនស្អើទុកចិត្តគាត់មិនដឹងអីមិនដឹងសម័យនោះខ្ញុំមិនស្អើយល់ដែរLet me refresh your recollection. ខ្ញុំសូមធ្វើការរំលឹកការចងចាំរបស់លោកទីកនៅក្នុងវត្តសម្ភារ3លើ68លេខភាសាជាភាសាអង់គ្លេស0040182020រហូតទៅដល់821ហើយ EN ជាភាសាខ្មែរ0016283309 ហើយជាភាសាបារាំង00195659609-60លោកបានផ្ដល់សេចក្តីកម្មដូចតទៅសំណួរតើលោកមានជួបលោកឃីវសំផននៅតាមខេត្តហើយថតរូបថតគាត់ដែរឬទេលោកឆ្លើយថាខ្ញុំបានថតហើយខ្ញុំបានថតរូបថ្នាក់ដឹកនាំទូទាំងប្រទេសកម្ពុជានឹងហើយថតរូបច្រើនហើយខ្ញុំយល់ថាលោកបាននិយាយថាលោកឃើញថាគាត់ទៅតាមដំណការដែរប៉ុន្តែលោកចាំថាតើមានពេលណាឬក៏នៅកន្លែងណាដែលលោកបានទៅហើយឃើញលោកគឺសំផនទៅដែរនោះតើទៅកន្លែងណាដែរបាទលោកមេតាវីលោកប្រជាខ្ញុំឃើញដូចជាឃើញតែម្ដងគាត់ជិះអទេសភ្លើងទៅកំពង់សោមដូចជាម្ដងនឹងគាត់បាទដូចជាការទៅប្រជុំតាមតំបន់ផ្សេងៗដូចជាឃើញកម្រគាត់ចុះទៅប៉ុន្តែតែម្ដងតែគាត់តែម្ដងនេះសម័យ3ឆ្នាំ20ថ្ងៃប៉ុន្តែកិច្ចការអន្តរជាតិអានឹងខ្ញុំអត់ដឹងដែរតាកតងនៅលើពិភពលោកប៉ុន្តែតាកតងក្នុងរបបកម្ពុជាប្រជាធិបតេយ្យអ៊ំឃីសុផុនលោកក៏កំដាលទៅទីទៅជាញឹកញាប់ដែរដូចជាបើយះចង់ខ្ញុំមិនដែរឃើញតិចណាបាទឃើញតែម្ដងបាទយះចង់ដូចប្រជុំសភាប្រជុំកងតបឃើញម្ដងប្រជុំផ្សេងៗសំខាន់ៗខ្ញុំដូចជាកម្រឃើញគាត់បាទអានិជាការពិតWhere did you see him សំណួរតើលោកបានឃើញគាត់នៅពេលណាហើយឃើញគាត់តែគាត់ជួបជាមួយក្រុមឬក៏ប្រជុំហ្នឹងគឺនៅជាមួយកងទ័ពហ្នឹងនៅពេលណាឬនៅកន្លែងណាទី1នៅបរិយាកាសទី2ដូចជាប្រជុំនៅតំបន់25បាទនៅសាងកោះធំបាទដូចជាប្រជុំមានប្រជុំនេះថាចូលរួមមួយសហគមន៍ប្រជាពលរដ្ឋប្រជាជននេះគាត់មកចូលរួមតែ2ដង3ដងឃើញនៅប្រទេសភ្លើងម្ដងបាទតែប៉ុណ្្នឹងព្រោះការងារអន្តរជាតិផ្សេងៗទៀតបើយាយចំខ្ញុំបកតក្រោយដូចខ្ញុំមិនដែរឃើញគាត់ឃើញតិចណាស់បាទដូចរៀបជួនោកព្រះអញ្ញាអញ្ចឹងបាទin the same interview excerpt I just read you referred to គឺលោកបានសម្ដៅទៅលើដំណើរមួយដែលលោកឃីសំផននិងអៀងសេរីបានទៅជាមួយនឹងលោកនៅពេលពួកគេចូលរួមប្រជុំនៅក្នុង Sector 25 ធំនៅក្នុងតំបន់25ដែលជាកិច្ចប្រជុំដែលលោកនិយាយនោះថាតើគេប្រជុំហ្នឹងគឺគេប្រជុំនិយាយអំពីអ្វីនៅពេលដែលលោកឃើញថាលោកគេសម្ផនចូលរួមនៅក្នុងកិច្ចប្រជុំជាមួយលោកនោះបាទការចូលរួមប្រជុំហ្នឹងអត់មាននិយាយផងនិយាយរឿងសហគមន៍និយាយការជឿនលឿនឲ្យប្រជាជនទាំងអស់ខំប្រឹងហើយនិយាយពីការភាពឈ្លានពានរបស់បរទេសជិតខាងដូចជាអត់មាននិយាយគឺនិយាយតែថាកសាងប្រទេស
ឈានពីកកម្មសម័យពី10ឆ្នាំទៅ15ឆ្នាំឧស្សាហកម្មសម័យពី15ឆ្នាំទៅ20ឆ្នាំនេះជាទិសដៅបាទជាទិសដៅនិងជាច្បាប់របស់អង្គការសម័យនោះគឺណែនាំទៅដល់ប្រជាពលរដ្ឋដូចជាតំណាងផ្សេងៗប៉ុន្តែឲ្យនិយាយតាក់ទងពីបញ្ញាផ្សេងៗគឺអត់ផងបាទAnd who was it that spoke on the subject at this meeting? តាឡាងនិយាយអំពីប្រធានបទដោយដែលលោកលើកឡើងទាំងនេះនៅក្នុងអង្គប្រជុំនោះបាទការឡើងនិយាយគឺអ៊ំខៀនសុផនក៏ឡើងនិយាយតែម្ដងប៉ុន្តែនោះគឺមានអ្នកដឹកនាំជាច្រើននៅក្រោយគាត់ដូចជាមានអ៊ំអ៊ីនសេរីអ្នកដឹកនាំដូចជាជួនប្រសិទ្ធជួនមុំក៏ច្រើនដូចជាខ្ញុំចាំមិនអស់រូបថតខ្ញុំមានបាទរូបថតអ៊ំខៀនសុផនឡើងនៅវេទិកាខ្ញុំមានហើយតាកតងនឹងការប្រជុំតិចតួចខ្ញុំមានប៉ុន្តែដូចខ្ញុំបាទជម្រាបលោកព្រះអញ្ញាអន្តរជាតិចឹងថាអ្វីដែលខ្ញុំមានគឺអត់បានយកមកមិនបាក់ញីនឹងវាយអត់កើតវាច្រើនដែរមិនចឹងច្បាស់ដែរថាតិចតួចបាទមកតិចតួចThat was going to be my next question. I understand correctly that all have a collection of photographs of Khieu Samphon. You've mentioned that one of the sites you visited was the Trapping Tamaw Dam. How many times did you go to the Trapping Tamaw Dam? How many times did you go to the Trapping Tamaw Dam?តើគាត់ក៏មានខាងសាធារណរដ្ឋបាទប្រជាមិត្តចិនពីហាសិនហួរគាត់មករួមថតកុនជាមួយខ្ញុំហើយគាត់បានមកបរហាត់បរហាញខ្ញុំនឹងគឺការថតកុនអា35មីលីម៉ែត្រអា18មីលីម៉ែត្រអា14មីលីម៉ែត្រការថតកុនពិបាកណាស់សម័យនោះលោករាជញ្ញាដឹងហើយគឺការធ្វើដៃទាំងអស់បាទនាំមើលរឿងមួយរឿងផ្នែកជាមួយខែ2ខែបាទបានមើលបាទWho were the Khmer Rouge leaders who were present on your occasions that you went to the Trapping Tamaw Dam? What the mean នៅក្នុងទំនប់អាងត្រពាំងថ្មនៅពេលនោះបាទថ្នាក់ដឹកនាំពេលនោះគឺបើនិយាយទៅមាននៅខាងរស់ញឹមនិងគណៈភូមិភិបិយបប៉ុន្តែគណៈនិវ័នខ្ញុំអត់ស្គាល់ឈ្មោះទេប៉ុន្តែបើគណៈស្រុកខ្ញុំស្គាល់ជាចែមជាចែមខ្ញុំស្គាល់គាត់បានប៉ុន្តែគាត់នៅក្នុងក្មេងខ្ញុំមិនបានគាត់ចាំខ្ញុំព្រោះខ្ញុំចាំគាត់រហូតមិនទាន់សម័យគាត់នៅមីឃុំនៅឃុំពាំងកតាលុងវៃហ្នឹងប៉ុន្តែមេខ្មែរក៏ហប់ទៅអមដំណើរជាមួយខ្ញុំនោះមានដូចជាអំណាចដូចជាអមសំសេនជារួមមានជំនាញការមួយចំនួនទៀតបាទហើយក៏នឹងមានស្ថានទូតចិនគឺមានអៃដាមសុនហៅអគ្គរដ្ឋទូតប្រចាំប្រទេសកម្ពុជាសម័យនោះបាទI'm not sure if this was a translation issue. បាទបាទជាមានបញ្ហាភាសាបកប្រែភាសាគឺគេបានបញ្ជាក់ហើយថាខ្ញុំគឺជាអ្នកដឹកនាំនៅពេលនោះតាតាលោកសម្ដៅលោកខ្ញុំដែលជាប្រធានតំបន់ពីយប់ហ្នឹងឬមួយយ៉ាងណាបាទលោករញ្ញាលោករស់ខ្ញុំនេះបើនិយាយចំទៅគាត់ជាគណៈភូមិភាគពីយប់តែម្ដងគ្រប់គ្រង5 6តំបន់នេះតំបន់1តំបន់2តំបន់5ជារួមគាត់គ្រប់គ្រងមកភូមិភាគពីយប់តែម្ដងបាទរបស់ខ្ញុំនឹងបាទប៉ុន្តែខ្ញុំជាមួយគាត់ការឃើញខ្ញុំឃើញគាត់តែម្ដងពីរដងគាត់ប៉ុន្តែខ្ញុំមិនបានជិតស្នាលជាមួយគាត់ទេបាទ You mentioned just now that M. Cham was one of the leaders who was present វត្តមានក៏មានវត្តមាននៅពេលដែលលោកទៅអាងត្រពាំងថ្មនោះអញ្ចឹងខ្ញុំចង់ឲ្យលោកប្រតិកម្មពាក់ព័ន្ធទៅនឹងចម្លើយរបស់គាត់នៅក្នុងអក្សរបទសម្ភារជាមួយមជ្ឈមណ្ឌលអក្សរកម្ពុជាគឺអ្វី56 57 3លើ
គេហើយសួរថាណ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 ាជាថ្នាក់ដឹកនាំគឺថ្នាក់ដឹកនាំជនជាតិចិនហើយនិងលោកខៀវសុផនបានមកទីនេះសំណួរសួរថាតើលោកនួនជានឹងប៉ុលពតមកដែរឬទេឆ្លើយប៉ុលពតបានមកម្ដងមកកាលប៉ុន្តែលោកខៀវសុផនបានមកញឹកញាប់ជាងសំណួរតើតើខៀវសុលោកខៀវសុផនមកពិនិត្យទៅលើទំនប់អាងពេងថ្មនឹងទេឆ្លើយមែនគាត់បានមកហើយសួរទៀតតើតើគាត់មានបាននិយាយអ្វីខ្លះនៅពេលដែលឆ្លើយនៅពេលដែលគាត់វិនិច្ឆ័យមើលការងារនៅតពាំងនៅអាងតពាំងផងនោះគឺគាត់ជំរុញឲ្យបន្តខិតខំធ្វើការងារតើអ្វីដែលខ្ញុំរំលឹកនេះធ្វើឲ្យលោកចងចាំពាក់ព័ន្ធជាមួយនឹងថ្នាក់នាំដែលចុះទៅអាងតពាំងថ្មនឹងដែរទេតើតើលោកចាំទេថាតើលោកខៀវសំផននឹងបានទៅកាន់ទំនប់តពាំងថ្មនឹងដែរឬទេឬមួយក៏ទៅម្ដងមកកាលទេបាទលោករញ្ញារឿងនេះខ្ញុំបាទសូមជម្រាបថាដូចខ្ញុំជម្រាបចឹងក្នុងជើងថតយើង6នាក់ជួងកាលខ្ញុំបាទមានភារកិច្ចរវល់នៅគុកទួលស្លែងជួងកាលមានដូចជាងនិតដូចជាងសុងក៏ទៅម្ដងមកកាលដែរប៉ុន្តែចំពោះខ្ញុំទៅដើរទៅអង្គភិមថ្មគឺខ្ញុំទៅជាមួយសុនសេនទៅជាមួយបងតាណាតទៅថតគុនតែម្ដងបាទទៅថតគុនម្ដង3ដងទៅ3ដងអង្គភិមថ្មប៉ុន្តែទៅចំពោះថ្នាក់ដឹកនាំដូចជាអ៊ំពលពតអ៊ំខីសុផនអីខ្ញុំអត់បានទៅជាមួយទេបាទLet me ask you, you also mentioned the first January dam. Were you referring to the dam that's on the Chinit River in Kampong Thong province? Is that the dam that you visited? Is that the dam that you visited?បាទទំនប់ហ្នឹងដូចជាមានមួយដូចជា6មករាទេបងដូចជាមានមួយពោដូច6មករាទំនប់ធំធំអាដំណឹងដូចជា6មករាមួយទំនប់30កញ្ញាមួយនៅស្រុកស្ទូងនៅយាកនៅស្រុកយាកសង្គ្រាមអាហ្នឹងហើយទំនប់ធំដែរបាទបាទនៅខេត្តកំពង់ធំនេះខ្ញុំដឹងគឺមានទំនប់តែ2ទេបាទហើយធំជាងគេប៉ុន្តែទំនប់ដាក់ផ្សេងទៀតខ្ញុំវាច្រើនពេកសម័យហ្នឹងគេលើកគ្រប់កន្លែងប៉ុន្តែអង្គធប់ដែលគម្រោងអង្គការដែលទប់ស្ទឹងជនិតហ្នឹងគឺដូចទៅរូប6មករាប៉ុន្តែជួងកាលគេកែលេខគេក្រោយយ៉ាងហ្នឹងខ្ញុំមិនសូវយល់ទេបងI'll refer to the ឥឡូវខ្ញុំសំដៅទៅលើឯកសារដែលពាក់ព័ន្ធទៅនឹងទំនប់នៅតាមស្ទឹងជីនិតបាទតើលោកចាំទេថាតើមានថ្នាក់ដឹកនាំខ្មែរក្រហមណាដែលបានទៅជាមួយលោកដែរទៅកាន់ស្ទឹងជីនិតដើម្បីពិនិត្យនៅទំនប់មួយមករានោះតើមានអ្នកណាបាទកាលនោះខ្ញុំទៅជាមួយអ៊ំពុលពុតម្ដងទៅមួយចិនបាទទៅចិនគេទៅនោះគេមានខាងបច្ចេកទេសខាងបណ្ដៃបច្ចេកទេសធ្វើទំនប់រីគីសនីតាកតងនិងប៉ុនតរេសាហ្នឹងគឺគេទៅបាទគឺខ្ញុំទៅជាមួយថតនៅទំនប់ទឹងចិននេះហ្នឹងបាទបន្តទៅមយូរអ៊ំពុលពុតក៏ទៅប្រហែលជាអត់ដល់កន្លះម៉ោងផងគាត់ត្រឡប់ឡើងទៅវិញហើយបាទពួកខ្ញុំនៅថតគុនហ្នឹងបាទMr. President, with your leave, I'd like to show the witness some photographs of E3/32/82 and 32/83.
to see if the witness can help identify these photographs clearly with you. Thank you very much. Thank you. If you could look at these two photographs, Mr. Witness, and first of all, tell us if you recognize the location, and second, whether these are photographs you took or whether they were taken by someone else. I was taken by someone else. Anh bình vui cái thọ vận tải cả nông đội lục địa nhà đang hay ca sử dụng biển sử máy nô bị khai từ ngõ ca prapra cứ đôi khi từ ngõ chẳng thà chung ca ai còn cho lòng lại đây bạn và lục thọ đi bất định nhâm thọ bạn này nên lục mua mẹ ra từng chỉ định mình trái này mình lục thọ vẫn lục thọ thì đọc con giờ lặng đây bạn For the record, the photograph the witness was holding up, which he indicated he took, was E3/32. คือเคยនិយាយចាប់ធានច្រើនណាលោកធ្វើលោកព្រះអញ្ញាប៉ុន្តែអានិជ្ជិតរបស់គេប៉ុន្តែរូបថតដែលការប្រើប្រាស់គឺដូចធានតែងងថតពុនតុបតែងពីរបបខ្មែរក្រហមនេះគឺឃើញនិយាយចាប់ធានច្រើនណាលោកធ្វើលោកព្រះអញ្ញាប៉ុន្តែអានិជ្ជិតរបស់គេប៉ុន្តែរូបថតដែលការប្រើប្រាស់គឺចាប់ធានច្រើនបាទការចោះឈ្មោះខុសអីខុសអញ្ចឹងប៉ុន្តែគឺខ្ញុំថតគឺថាខ្ញុំថតដូច្នេះការលើកទំនុកជីកបន្លាយនៅតំបន់នោះគឺជាការពិតណាលោកធ្វើអ
Fair enough, Mr. Witness. You've also mentioned that you accompanied Chinese delegations. Chia rộng rãi mua để có cái làm sao lưu phun ban rập tàu không người ta mình thấy chẳng thay nhom ban tới thôi nay chúng mua tập mốc chúng mua ông yên dưới mua polpot ông polpot bay nhẹ để thôi nay tới miền bị chia ca con to mà chỉ nói hai con miền than tụt chân nâng ni om tập nào nó cứ trong thọ nhom miền bên này ngày nay được chia nhom ban nhom máu và được thọ nhom miền thọ nó lệch để thọ nó sao đi nó rồi ngày nó cứ và tiếp tiếp từ ngày làm nào bắt buồn đọt đào mình soi bị đào lên bên này nhom miền thọ bên nhom ban nhom máu. Hãy xem dù điệp lục bảy nhà phong đá cát phơi nào đi cứ ắt châu du đi bạn châu tại châu plate đi bạn nâng cô bắt bạn dù nâng cô bạn bạn dù thì cái năng ai đâm quạt chân cuối nó quạt
គាត់ចង់មកទស្សនៈនៅប្រទេសកម្ពុជាដើម្បីមើលតំបន់កសិកម្មប្រទេសកម្ពុជាដែលគ្រឹបក្រោកពីសង្គ្រាមចក្រពត្តិអាមេរិកហើយគឺមានបាទThank you for that. អរគុណលោកសាក់សី Did you go on trips to the east zone with either Pol Pot or Nuon Chea? And if so, where did you go? ជាមួយនឹងពលពតនិងនួនជាដែរទេទៅភូមិភាគបពាបាទលោករាជញ្ញាភូមិភាគពីខ្ញុំអត់បានទៅជាមួយគាត់ទេប៉ុន្តែបើទៅភូមិភាគពីយប់ទៅជាមួយគាត់ទៅជាមួយអំពលពតទៅដល់ភ្នំវិចាបទៅបេះកបាស់មួយគាត់នោះគឺពើទៅភូមិភាគបុពាញ៉អត់ដែរបានទៅជាមួយផងAnd you mentioned in your interviews that you also took some photographs of Khmer Rouge leaders at leadership meetings, assemblies, military meetings, where they were giving speeches. Can you tell us where what was the location of the meetings or assemblies where you took photographs of Khmer Rouge leaders? បាទការថតរូបមេមេខ្មែរក្រហមដឹកនាំនោះជាមានអំនួនជារដ្ឋសភាអំពលពុររដ្ឋមន្ត្រីទី1និងគណៈប្រតិភូរដ្ឋមន្ត្រីជាច្រើនទូទៀតនៅក្នុងការប្រជុំនេះប្រជុំនៅមហោស្រពយើងនៅចិត្តមាត់លីរងៃហើយទី2ទៀតនៅបរិយនៅហាកលាឋានឡៃប្រចាំកុននៅយើងផ្សារដំកោបាទប្រជុំគឺមាន2កន្លែងនឹងបាទឲ្យឃើញប្រជុំបាទក៏តាកតោកជុំកងតបបញ្ហាព្រំដែននៃវៀតណាមវៃសម្រុកចូលឆ្នាំ1977នេះគឺមានប្រជុំតែនជាសំខាន់គឺប្រជុំនៅកន្លែងជាពិសេសទៀតគឺថ្ងៃ30កញ្ញាឆ្នាំ1977ដែលបកគុំនេះកម្ពុជាប្រកាសចេញជាចំហគឺថតជាច្រើនសិលឹកក្រោយពីពលពតប្រកាសបកគុំនេះកម្ពុជាចេញជាចំហហើយគឺខ្ញុំបានចូលរួមថតជាច្រើនគាត់ទៅចិនគាត់ទៅកូរ៉េខាងជើងគាត់ទៅយូហ្គោស្លាវីរូម៉ានីគឺច្រើនបាទដូច្នេះខ្ញុំសូមប្រាប់លោករាជញ្ញាអន្តរជាតិថាអ្វីដែលជាតបកិច្ចរបស់ខ្ញុំគឺមានច្រើនទុកនីតាគេថាខ្ញុំមិនបានដឹងមកលឺព្រោះខ្ញុំអ្វី17 18ឆ្នាំខ្ញុំដឹងច្បាស់ណាស់បាទអស្ចារ្យទី1ខ្ញុំរំលឹកឡើងវិញសូមឲ្យនិយាយយឺតព្រោះនិយាយយឺតបាទបញ្ហាទី2សូមឲ្យឆ្លើយនៅភាពចាំបាច់តបទៅនឹងទំនួលបានហើយណាបាទនៅលោកនិយាយច្រើនទៅជួនកាលវាអត់មានចំសម្រាប់គោលបំណងគោលដៅនៃការសួរនេះដល់តាមផ្លូវតុលាការDo you remember, Mr. Witness, whether one of the meetings or ceremonies that you took photographs at was the annual or the anniversary ceremony for the Revolutionary Army of Kampuchea, which was held each year in January? Did you take photographs at that event? ហើយការប្រជុំរៀងរាល់ខែមករាលោកមានបានថតរូបនោះដែរទេបាទខ្ញុំបានថតជាច្រើនសិលឹកដែរបាទថតដូចជាសំខាន់ឲ្យប្រជុំសំខាន់សំខាន់ខ្ញុំបាទទៅថតជាច្រើនកន្លែងសំខាន់ប្រជុំសភាប៉ុនសភាសម័យនោះគឺសូមជម្រាបលោកប្រធានថាវាតិចទៅពេលវេលាប៉ុន្តែថាមានតែកដាស់មានតែកដាស់ខ្ញុំទៅការប្រជុំវាតិចសំខាន់គឺផ្ដោតទៅលើបញ្ហាព្រំដែនវៀតណាមតែម្ដងThere is a record and evidence record of a Democratic Kampuchea government radio broadcast of a speech given by Nuon Chea celebrating the 9th anniversary of the Revolutionary Army of Kampuchea on 16 January 1977. And this is document E3/147.A Khmer ERN 00679792302, English 00168465-470, French 00698
4:44 through 4:50. My question to you, do you remember Nun Chea speaking at the annual ceremony for the Revolutionary Army of Kampuchea? Do you remember whether you took any pictures of that event? អង្គប្រជុំមួយនេះដែរទេបាទព្រះអញ្ញាខ្ញុំបាទកាន់ប្រជុំនៅប្រេកេឡាបាទខ្ញុំកាលហ្នឹងគឺកងតបចូលរួមច្រើនណាស់បាទចូលរួមជារួមកងតបដូចជាខ្ញុំចាំមិនច្បាស់ដូចជា10កងពលជាងបាទមកប្រជុំនៅស្តាតអូឡាំពិកទាំងអស់មានការសែងរដ្ឋារបស់អំនួនជារបស់អំពលពតនៅទីនោះហើយក៏មានអំសុនសេនដែរបាទហើយការជ្រៀងភ្លេងជាតិបាទឈាមក្រហមឆ្អៅហ្នឹងគឺឲ្យជ្រៀងទាំងអស់គ្នាតែម្ដងនៅក្នុងខ្ញុំអត់ខ្ញុំចាំភ្លេច
បាទមានការប្រជុំជួបរួមមែនBefore I move on to some questions, my next subject, which is your work at S21, when you were present at these meetings of the Khmer Rouge leaders where you took photographs, did you ever hear any discussion about purges of enemies? And if so, what did you hear the leaders say about purges? តើលោកមានបានឮថ្នាក់ដឹកនាំខ្មែរក្រហមនិយាយអំពីការបោះសម្អាតខ្មាំងដែរទេនៅក្នុងកិច្ចប្រជុំទាំងឡងបាទអរគុណណាស់សំណួរនេះគឺសំខាន់បំផុតសម្រាប់ជីវិតខ្ញុំបាទក៏ដូចជាសម្រាប់ជីវិតជនជាតិក្រោយពីគាត់រលត់ជីវិតអស់ទៅការពិតទី1ក្រុមការអង្ការគឺទី1កំចាត់ភ្នាក់ងារ CIA បាទ CIA ហ្នឹងអស់លោកដឹងហើយថាជាភ្នាក់ងាររបស់អាមេរិកទី2កំចាត់ភ្នាក់ងារកាស៊ីបេភ្នាក់ងាររបស់សូវៀតទី3ទៀតគឺភ្នាក់ងារយួនលេបទឹកដីបាទទី3នេះគឺផ្ដោតសំខាន់ទៀតគឺកំចាត់ខ្មាំងបង្កប់បាទខ្មាំងបង្កប់ហ្នឹងលោកព្រះអញ្ញាដឹងហើយថាសម័យនោះគឺជាសម័យមួយអាណាធិបតេយ្យដោយថាគ្មានតឡាការគ្មានមេធាវីមេក្សត្រអញ្ចឹងថាការចាប់និងសម្លាប់អញ្ចឹងថាការពិតបាទអានេះខ្ញុំនិយាយការពិតមែនគឺផែនការអង្គការគឺកំចាត់ខ្មាំងជាមូលដ្ឋានដូច្នេះក្រោយពីប្រទេសជាតិរំដោះហើយ17វិសានេះគឺមែនជាការពិតមែនខ្ញុំបានស្ដាប់គោលការណ៍របស់អង្គការគឺច្បាស់ណាពលពុតនិយាយច្បាស់ហ្មងគឺកំចាត់ខ្មាំងសត្រូវភ្នាក់ងារទាំង3ហ្នឹងបាទDid you hear Pol Pot talk about this subject? And so do you remember what the occasion was when you heard Pol Pot address the purges? Mainly, I was not just that ban lu main ta lok sdap nou lu kot nyei nou kolai na nyei ampi ka bos samhat ni nou pel na bat nei chnam 1977 ko nyei nei chnam 1973យេនៅទីប្រជុំជនគឺកន្លែងស្តាតអូឡាំពិកតែម្ដងហើយសំខាន់ផុតគឺតាមវិសុបាទគាត់ចាក់មួយថ្ងៃគឺនិយាយតែរឿងហ្នឹងតែម្ដងបាទបាទ And when these purges took place នៅពេលដែលមានការបោះសម្អាតតាមបណ្ដាភូមិភាគផ្សេងៗ the cadres who were purged if តើបើសិនជាលោកដឹងពេលគេបោះសម្អាតហើយតើគេបញ្ជូនកម្មាភិបាលមកពីណាពីកន្លែងណាទៅឲ្យជំនួសកម្មាភិបាលដែលគេបោះសម្អាតនោះបាទលោកព្រះញ្ញាខ្ញុំយល់ច្បាស់ណាសំណួរនេះក្រោយពីការបោះសម្អាតគេថាភ្នាក់ងារខ្មាំងនៅតាមតំបន់ទូទាំងប្រទេសកម្ពុជាភាគច្រើនគេយកពីតំបន់ភូមិភាគនេះដីបាទភូមិភាគនេះដីនេះគឺទៅគ្រប់លំដាប់នៅប្រទេសកម្ពុជាទាំងមូលគឺភាគច្រើនគឺយកពីភូមិភាគនេះដីទៅធ្វើជាគណៈស្រុកទៅជាគណៈតំបន់កងតបហើយសំខាន់បំផុតគេបំបែកជាកងពលមួយទៀតកង7-8គឺគេយកទៅគ្រប់លំដាប់ទូទាំងប្រទេសតែម្ដងហើយគេចាប់មកគឺគេបញ្ជូនអ្នកថ្មីចូលទៅទាំងអស់ភាគច្រើនគឺអ្នកថ្មីបាទគឺសំខាន់គឺយកពីភូមិភាគនេះដីតែម្ដងគឺក្រុមបទបញ្ជាបោះតមុខបាទតមុខនៅពលពតអ៊ីស្រីហ្នឹងគឺគាត់រួមគ្នា3អ្នកនួន4អំនុជាហ្នឹងបាទតែ3 4អ្នកហ្នឹងឯងបាទដល់អំគីសភ័នមួយខ្ញុំកាន់ជាងគាត់ប៉ុននិយាយមុខសាធារណការ3 4អ្នកគឺគាត់សហការនេះគឺច្បាស់ណាបាទច្បាស់ហ្មងជាពិសេសសុនសេនតែម្ដងគាត់កាន់ផ្នែកសន្តិសុខជាតិផ្នែកយោធាអ
I want to ask you about a statement you made in an interview you gave back in 1997. This is what you said about purges. After 2 years or so, I noticed everything the Americans did was done through violence, cruelty, and dictatorship. I felt different because I saw what they did was dictatorial, cruel, summary injustice. They were not doing investigations before killing people. A big or small mistake was enough to be arrested. Even if they had not betrayed the country, they were still used and arrested. You said here that things were done by summary justice. Can you explain what did you mean by summary justice? But look, Rena, look, Tin, Sununi, Kim Tati Bai, Jong Mong, Mong. But Tai, look, get don't cap some art. Some song you people look within, look, Rena, Ta, some I know, you do you bought the crowd and tick, cap what we cheer me the bay bonnetty, but Timui, Uncle Port, Tom Nunchia, Nusun Sain. Chúng ta nhưng sâu chỉ biết tha cá bông sầm át sầm ai nấu cư vì ai giật thon na sầm ai rong cua bạn nhưng nhị bọn tật cao chỉ tua slide chẳng bạn tua slide sầm lạp rộng mượn nẹt đi nẹt kho prai chi á mà rồi nẹt chứ bạn để chập cầm nấu cư đôi sa tài ca vì đom trom thẹ chọn sai phơ vì chư pê chẳng chao tới rồi rồi mà tật ro mình ro nó như vậy chào đi chẳng tha ni vì chỉ phép mới ai giật thon na sầm lạp bị chỉ chôn cam chi sầm ai nấu cư nhưng sâu bây tật bông nhưng bậc cao được cây sầm lạp chọn mũi đây hai bông bông nhưng bậc phi pram nẹt ສະໄໝນູສລັບໄດ້ຄືບາດເອີຖ້າວິຊາຊົນວິຊາຊົນໄທນັ້ນບາດບ່ອງຂອງປະກາດມະນະຕິດສລັບມາກໍກອງກິບັນຈົນໃນນິວຍອກສະຫມົດບາດຄືບ່ອງປະກາດນັ້ນບາດກໍຊິວິຊາການກອງຕອບຈັ່ງນັ້ນກໍໂດຍຊິຈັ່ງບ່ອງຂອງນີ້ຮູ້ທອດນະໂຍມາຍຍົມສົມລູກຈາກກົມປະຫານທີ່ບາດໄດ້ຍົມມີຮູ້ທອດສະຫຼັກບ່ອງປະກາດກິບັນຈົນໃນກໍກອງບາດຈັ່ງຈາກນັ້ນເດລູກອະດຽຍາຍົມປໍນິມອັດທີ່ເລື່ອງນີ້
I want to turn now to your time at working as a photographer at S21. The first thing I want to ask you is, where was it you and the other photographers took the photographs of the arriving of prisoners? Was it inside the S21 compound? Was it outside the compound before they entered? Describe for us as specifically as you can where it was that you took the photographs. Chúng cá là đặng tôi mau phía trang đặng sinh nhà pet và sinh nhà pet máu vô nị cho vì lan âm dê mc máu sứt tận tôi thằng hai cái tròn đáy cái tròn một tiệt đặng đặng nó rồi chân tư bạn ở bên thọt bên cái lại nơi cài bạn ở bên nó nơi mốc tu sáng pi cái lại thọt đó thọt hai về đến nhà tôi cho lừa lan thọt thọt hai sai sai mốc hai thọt thọt hàng cài đó thọt hai bạn phải chui nhà tôi cho nồng chúng cá nhà tôi mau trang pet vô nhà tôi nó đã tam kia a kia b kia c tới có chạp đam phụ trong sự thọt được nông thọt mà chỉ nói là lục đại nhà khơi hai miền chọn hiện tượng ngàn nô nước ban đây tha nghĩa tôi phải cho tràn bị thọt toàn chẳng tha cả thọt là miền pi cả lẽ thọt được tu sai thọt được cai bạn bên tu sai phong thọt được tu sai phong hai thọt được nông cốc tu sai được nông à kia để cọt sầm rạ để nghĩa tôi chuẩn bạn I want to show you
a few photographs and see if you recognize the location for us. First, Mr. President, I'd like to provide him what is pages P0122369 And I'm going to refer to some photographs. What these photographs all have in common is that there's a background. There appears to be some sort of shuttered wall. My question is, do you recognize the location where those photographs are taken, and can you tell us where that was in relation to the S-21 compound? ថតនេះជួនកាលសម័យនោះມັນពិបាកស្អីស្អាតទេថតតែជាងឡើងថតទាំងជាងយកជាងទេថ្មហ្នឹងក៏បានដែរទីមួយទីពីរទៀតដែលមានថតដូចជាមានទ្វារនេះគឺអ្នកទោសដែលគាត់បញ្ជូនដល់គុកទួលស្លែងហ្នឹងក្នុងគុកហើយបានថតខាងក្រៅគឺមកថតនៅក្នុងគុកតែម្ដងជួនកាលនៅក្នុងបរិវេណដែលខ្ញុំថតហ្នឹងគឺមានពាន់ណូមួយមានផ្ទាំងមួយបាទជាការត្រឹមត្រូវបាទថតហ្នឹងហើយការកាក់លេខ I'm going to ask you about the system you used for the numbers of the prisoners. These photographs and whose handwriting that is, can you tell me whose handwriting that is, And just can you explain who Sreem was? ក្នុងហ្នឹងគឺគាត់ឈ្មោះក្នុងសុភើឈ្មោះដើមគាត់មានប៉ុន្តែឈ្មោះក្រោយឈ្មោះបដិវត្តឈ្មោះស្រៀងហ្នឹងហើយតែស្រៀងនេះគាត់អត់មានអីប្រែប្រួលទេបាទឈ្មោះបដិវត្តឈ្មោះស្រៀងគាត់ជាប្រធានក្រុមជាងថតជាមួយខ្ញុំដែរបាទការគ្រប់គ្រងនៅកន្លែងជាងថត Thank you.
After the photos were developed and this information was written on the back, what was done with them next? Who were the photographs provided to after that? នេះតើលោកបញ្ជូនរូបថតនេះទៅឲ្យអ្នកណាគំរតនគំរតនបាទលោករាជញ្ញាតកតងនៅបញ្ហានេះការសរសេរនេះជួនកាលគេសរសេរដាក់ក្រាសសភុឯងជួនកាលក្នុងរូបថតនឹងសរសេរតិចណាស់បាទតិចណាស់ក៏ប៉ុន្តែការបញ្ជូនរូបថតនេះគឺអ្នកណាថតអ្នកនឹងបញ្ជូនទៅឲ្យសុធីបាទសុធីសុធីនឹងគេគាត់ទទួលផ្នែករដ្ឋបាលផ្នែកអ្នកទោសចេញអ្នកទោសចូលអ្នកទោសប្រមាណបានគឺលើគាត់ទាំងអស់គឺពួកខ្ញុំអ្នកបញ្ជូនរូបថតឲ្យគាត់តែម្ដងបាទប៉ុន្តែរូបថតសំខាន់ខាងមួយនោះទៀតដូចជាថាដឹកនាំធំធំគឺបញ្ជូនឲ្យតែដូចបាទខុសគ្នាផ្នែកពីរខុសគ្នាបាទ And who was it that would deliver the photos to either Suthi or to អ្នកណាអ្នកណាជាអ្នកយករូបថតហ្នឹងទៅឲ្យដូចទៅឲ្យសុធីក្តីទៅឲ្យដូចក្តីអញ្ចឹងអ្នកណាជាអ្នកកាន់រូបថតហ្នឹងទៅឲ្យលោកព្រះអញ្ញាជួងកាលខ្ញុំជួងកាលខាងលោកស្រៀងព្រោះការថតរូបដូចខ្ញុំជម្រាបលោកព្រះអញ្ញាអញ្ចឹងការថតរូបគ្មានគ្នា6នាក់ដូចជាតាបកិច្ចម្នាក់នេះគឺរៀងខ្លួនបាទអត់មានអ្នកណាការងារគេគេដឹងការងារយើងយើងដឹងអ្នកណាធ្វើមិនល្អគឺទូត្រឹមណៃ Can you tell us a little bit aboutthe arrival of the prisoners how were you informed អំពីការមកដល់នៃអ្នកទោសនេះបានទេតើទាំងមួយបានលោកដឹងថាអ្នកទោសមកដល់ហើយត្រូវទៅថតរូបហើយនៅពេលដែលអ្នកទោសមកដល់ហ្នឹងតើអ្នកទោសត្រូវបានគេចងដៃឬក៏គេបិទមុខអីដែរទេបាទលោកព្រះញ្ញាការអ្នកទោសចូលមកដល់នេះខ្ញុំបាទសម័យនោះគឺដូចជាទំនើបដែរលោកព្រះញ្ញាលោកធានតឡាការខ្ញុំមានទូរស័ព្ទគ្រប់បន្ទប់បាទហើយកន្លែងខ្ញុំមានទូរស័ព្ទគឺមកទូរស្លាយនឹងមានទូរស័ព្ទទាំងអស់គ្រប់កន្លែងធ្វើការដល់ពេលមានអ្នកទោសចូលមកគេតែរឹងទូរស័ព្ទរបស់សូវៀតហ្នឹងខ្ញុំមកដល់ភ្លាមជួនកាលអ្នកទោសដែលធ្វើដំណើរមកដល់នោះដូចព្រះញ្ញាសួរខ្ញុំអញ្ចឹង 100% គឺចងបាទចងដៃក៏ដាក់ខ្នោះនឹងចងមុខបាទទុកតែស្រីស្រីក៏ដាក់ខ្នោះចងដៃនឹងចងមុខដូចគ្នាបាទគឺអត់មានអ្នកណាថតចុះពេលដែលចូលមកដល់ចងមុខហើយស្រីមុខហើយថតថតហើយចងមុខមកជូនទៅក្នុងគុកទូស្លែងតែម្ដងAnd who was it that took off the handcuffs and the blinds? Nung doh you do that the photographers do that or did the guards do that? Lok ae che neak thot roop ae che neak doh khnoh dai nung chaing hai che neak srai mok nung rui ko chmam kok te dai che neak thoe ka ni. Baat som jibrieb chun lok rea nya tha ka doh mok ni keu men men khnyom baat nie doh te keu chmam kok rui ko អ្នកយាមតែម្ដងគេស្រាយមុខហើយចំពោះខ្នោះវិញអត់មានស្រាយទេអត់ដោះទេដាច់ខាតអត់មានដោះសោះប៉ុន្តែមុខស្រាយពេលដែលថតហើយគឺចង់មុខបញ្ជូនទៅគុកតែម្ដងខាងខ្ញុំភារកិច្ចថតសំបីតែនិយាយជាមួយអ្នកទោសអត់បានទេបាទអត់បានដាច់ខាតព្រោះការងារគេដឹងការងារយើងដឹងក៏បានណាស់សក់នឹងដូចស្មៃនោះក៏បានខ្ញុំជាអ្នកថតមានភារកិច្ចត្រឹមតែថតរូបតែម្ដងWere there occasions where the prisoners said anything to you or asked you questions? And if so, what types of things, if anything, would the prisoners say when their blindfolds were removed? And you were there to take their photograph. Did they, do you remember whether the prisoners would say anything to you?ហើយនៅពេលដែលលោកថតរូបមានពេលណាមួយអ្នកទោសមានធ្លាប់ដែលហ៊ាននិយាយអីមកកាន់លោកទេបាទខ្ញុំបានជួបគណៈស្រុកមួយមកពីកំពង់លែងពេលនោះខ្ញុំបានលួចមើលបាត់រូបបាទលួចឈ្មោះតាយឹមបាទតាយឹមហ្នឹងគឺគណៈស្រុកកំពង់លែងបាទគាត់មានខូចសិលធរជាមួយយាយគាត់ថាយាយម៉ែនយាយម៉ែនហ្នឹងគណៈកងតបអង្គការកងតបស្រីដែរអញ្ចឹងទៅពេលដែលខ្ញុំឃើញបាត់រូបកាលនោះគេហៅស្រុកកំពង់16ដល់ពេលខ្ញុំឃើញឃើញវត្តរូបខ្ញុំលួចមើលថាងហៅអ៊ំអ៊ំអ៊ំឯងមកពីណាថាងខ្ញុំមកពីកំពង់លែងដល់ពេលដល់មកពីកំពង់លែងខ្ញុំដូចជាងាក់ដែលប្របងខ្ញុំធ្វើគណៈស្រុកដែរ
បាទធ្វើគណៈស្រុកកំពង់លែងនេះជាមួយគាត់ហ្នឹងបាទសម័យហ្នឹងបាទគាត់ធ្វើគណៈស្រុកមួយដែរដល់ចឹងទៅខ្ញុំថាចុះបងអ៊ំអាយស្គាល់ស្គាល់មុនខ្ញុំថេស្គាល់មិនមុនគណៈឃុំឈិនមុខដល់ខ្ញុំគឺចាប់ដើមដូចជាអេរើគូក្បាលបណ្ដោយទៅចាំមើលតែគេចាប់គណៈស្រុកមកគាត់អនុប្រធានទៅតែមកចឹងថាខ្ញុំបាននិយាយតែម្នាក់គាត់គឺឈ្មោះតាយឹមហ្នឹងគឺគណៈស្រុកកំពង់លែងហើយថាតំបន់ស្មៃគេ16តែម្នឹងបាទខ្ញុំមាននិយាយមួយអ្នកទោះតែមួយគាត់ហ្នឹងគឺខ្ញុំបានឃើញមករូបគាត់ខ្ញុំលួចមើលបាទដែលពាក្យប៉ុនបងខ្ញុំបង្កើតផងAnd I just want to clarify in the book that you kind of provide ក្នុងសៀវភៅរបស់លោកដែលលោកបានដាក់នៅ page 44 of your book ទំព័រ44នៃសៀវភៅរបស់លោក Can you tell me is this one of the three people you're talking about រូបថតទាំងប្រមាណសន្លឹកនេះ on the photograph on page 44មានណានម្នាក់ណាដែលលោកនិយាយទៅកាន់ដែរក៏ទេត្រង់ទំព័រ44 Do you have a copy of លោកមានសៀវភៅនេះនៅនឹងខ្លួនលោកទេSo my question is in the photograph on page 44 no trong rup thot leu tampo 44 is one of these people the chief of Kampon Leng district that you're talking about or is this a photograph of the knong knong rup thot teng ni che lekha srok kopong lei no hai tha ta mien rup thot nerina nang dael ta khos salathor chmuoy nang chvai srok nang dae rue ot lok som lok pyol teik meu លោករាជញ្ញារូបថតនេះបាទនេះរូបថតនេះឈ្មោះយាយម៉ែនបាទនេះយាយម៉ែនយាយម៉ែនហ្នឹងគាត់ជាបញ្ជាការកងទ័ពស្រីនៅតំបន់សាមួយខ្លាំងបាទគឺគាត់នេះបាញ់បេម្ដងដកប្របជាមួយទីលន់ដល់គឺខ្លាំងគាត់ដោះតែម្ខាងនេះបាទគាត់លបដាច់ដោះម្ខាងប៉ិនក្រោយមកទៀតគាត់បានខុចសិលធរមួយទីយិនគេចាប់មកទូសាញ់ទាំងពីរហ្នឹងឯងបាទនេះបាទរូបថតខ្ញុំចូលនេះបាទនឹងឈ្មោះយាយម៉ែនបាទយាយម៉ែនបាត់បញ្ជាការកងទ័ពនៅតំបន់សាមួយកងទ័ពស្រីAnd the person she had the affair with, was that the district chief from Kampon Leng, who you just mentioned a few minutes earlier, who you talked to when he arrived at S21? Yeh man khoj salatho chie mui nang chie leka srok kopong leng nang rư ko man men te dai lok thape modal so mo phay mui lok ban su nom nung. Kot men chie leka rai kot kanak srok te bano mong kanak srok.ហើយបើឥឡូវគេហៅតាជាវាយស្រុកកណ្ដាលគណៈស្រុកកំពង់លែងអសនៈស្រុកកំពង់លែងសម័យនោះគេហៅស្រុក16តំបន់31ខេត្តកំពង់ឆ្នាំងមានលេខានេះគណៈស្រុកNow we see in theS21 prisoner photographs យើងឃើញរូបថតអ្នកទោសស21គឺមានបងលេខផ្សេងផ្សេងគ្នា in the pictures of the prisoners can you explain មានបងលេខនៅលើរូបថតនោះ the system or procedure that was used អាចបញ្ជូនជូនតុលាការអំពីរបៀបរបបដែលគឺចាប់ពីពេលថតរូបទៅដល់ពេលបងលេខសូមជម្រាបជូនតុលាការបន្តិចមើលគេមានរបៀបរបបគេធ្វើយ៉ាងដូចដាច់ដែរមកតន់ឆ្លើយមកតន់ឆ្លើយសាស្ត្រីសូមជឿយើងពីបន្តកូពេ Yes Mr President មេធាវីកូពេបាទសូមអរគុណលោកទៀតខ្ញុំ A request was made by the prosecution to have សំណើសុំនឹងគឺសូមបង្ហាញ but I'm not aware yet of any decision from the bench សូមបង្ហាញរូបថតនេះ photographs មិនទាន់ដឹងថាអង្គជំនុំនេះសម្រេចទទួលយករូបថតនេះហើយឬក៏នៅទេទោះបីជាវាមានការខ្ញុំដឹងថារូបថតទាំងនេះវាមានការជាប់ពាក់ព័ន្ធ decision if there is not any yet បើសិនណាជាមិនទាន់មានសេចក្តីសម្រេចថាទទួលយកឬក៏មិនទទួលយករូបថតនេះទេដូច្នេះគួររង់ចាំសិនList of these photographs បញ្ជីរូបថតទាំងនេះត្រូវបានទទួលយកមកគឺជាឯកសារ E3 បសុំចាំមកផ្លែ The list of the photographs បញ្ជីរូបថតទាំងនេះ which was included in our original trial document list has already been admitted by the trial team លោកក៏ត្រូវបានអង្គជំនុំជម្រះទទួលយកហើយជាឯកសារ E3 as you know from our filing 914 the photographs were not available
when we did our original trial document list. Any objection by any of the other parties to the admittance of these photos? I'm looking around now. I don't see any objections. Thank you. My question for you right now doesn't require you to look at the photographs, but before we break, can you explain to the court the procedure or how it was that the numbering of the that appears in the photographs of the S21 prisoners? នេះវិជាតាប់កិច្ចខ្ញុំជាអ្នកថតខ្ញុំនឹងច្បាស់តែម្ដងលោកព្រះអញ្ញាសូមជម្រាបជូនអង្គតឡាការទាំងអស់ថាពេលអ្នកទោសដឹកយមម្ដងខ្ញុំនិយាយចំអាចឧទាហរណ៍គេដឹកម្ដងពេលដឹកម្ដងហើយចុះលើឡានហើយខាងខ្ញុំអ្នកថតនេះអត់មានធ្វើអីទេចាំរងចាំកន្លែងថតពេលថតហើយគឺចាប់ដើមឧទាហរណ៍ថាអត់មានឧទាហរណ៍ទេជារឿងពិតចាប់ឧទាហរណ៍ថាថ្ងៃច័ន្ទបាទថ្ងៃច័ន្ទទៅថ្ងៃទី1ដាក់ពីលេខ1រហូត24ម
ម៉ោង 12 បាទឬក៏24ម៉ោងគឺចាប់ដើមពីមួយថ្ងៃហ្នឹងតើអ្នកទោសចូលប្រមាណអ្នកអញ្ចឹងដូចលោកព្រះអញ្ញាអន្តរជាតិលោកបានឃើញហើយថាពីលេខ1ខ្លះរហូតដល់លេខ500ហ្នឹងអ្នកទោសចូលមួយថ្ងៃជួនកាលលេខខ្លះមួយថ្ងៃ10អ្នកដល់លេខ20ជួនកាល17800ក្នុងមួយថ្ងៃនេះមិនមែនជារឿងឧទាហរណ៍ជាការពិតព្រោះការដាក់លេខរៀងនេះមិនមែនដាក់លេខរៀងឯងសង្កលតាតើអ្នកទោសក្នុងមួយថ្ងៃហ្នឹងចូលប្រមាណអ្នកបាទSo do I understand correctly that each day you would start over with the first prisoner being number one, using number one, and you would continue sequentially for all the prisoners you photographed that day? Do I understand correctly?បាទលោកព្រះអញ្ញាវិជាការពិតក្នុងមួយថ្ងៃចូលប្រមាណគឺពីលេខ1ដល់លេខ100គឺ100ក្នុងមួយថ្ងៃអត់មានលើស24ម៉ោងគិតទៅមួយថ្ងៃ24ម៉ោងតែម្ដងបាទខុស24ម៉ោងគឺដាក់លេខ1ទៀតលេខ1ទៀតអញ្ចឹងឃើញលោកព្រះអញ្ញាឃើញលេខជន់គ្នាច្រើនណាស់អញ្ចឹងអានេះមានគេសួរច្រើនដែរបាទបាទអរគុណឥឡូវនេះដល់ពេលបាទសម្រាប់ថ្ងៃត្រង់ហើយឲ្យប្រកាសសម្រាប់ចាប់ពីពេលនេះទៅទៅរហូតដល់ម៉ោង1កន្លះឬទីនេះសូមអញ្ជើញចូលវិញដោយបន្តកិច្ចដំណើរការសន្និការមន្ត្រីរដ្ឋបាលការរំរោះផ្ដល់កន្លែងសម្រាប់នៅបន្ទប់រងចាំសម្រាប់សាក់សីដល់សាក់សីរូបនេះនៅក្នុងឡុងពេលជប់សម្រាប់ថ្ងៃត្រង់នឹងឲ្យជើងគាត់មកកាន់កន្លែងផ្ដល់សក្ខីកម្មនៅក្នុងបន្ទប់សន្និការនេះវិញនៅវេលាម៉ោង6កន្លះរសៀលហើយប្រកបអនុរៈមតិគំខាំងនាំខ្លួនលោកខៀវសំផនត្រឡប់ទៅកាន់បន្ទប់រងចាំខាងក្រមសាសនការនេះនៅប្រកបឲ្យនាំខ្លួនគាត់ត្រឡប់ចូលរួមសន្និការនៅក្នុងបន្ទប់សន្និការនេះវិញនៅរសៀលនេះឲ្យបានមុនម៉ោង1កន្លះសម្រាប់ចុះសូមជើញក្រកឈរ